ចាសសូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាកំរោបានឃើញបែកគ្នាច្រើនឆ្នាំសិល្បករជើងចាស់ត្រឡប់មកជួបជុំគ្នាម្ដងនៅតែសង្ហានិងស្និទ្ធស្នាលគ្នាខ្លាំងចាសជាការពិតណាស់ជឿជាក់ថាប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ពិតជាបានជ្រាបចាសយ៉ាងច្បាស់ពីតារាសិល្បកររៀមច្បងចាឬជើងចាស់ចានៅក្នុងប្រទេសកម្ពុជាចាដែលមានតេចាដែលមានជាច្រើនរូបចាក្នុងនោះមានដូចជាលោកទេប្រិនដារ៉ូចាលោកយុធរាឆានីចានិងលោកកុងសុភីចាជាដើមសត្វតែល្បីល្បាញខ្លាំងចានិងទទួលបានការស្រឡាញ់ចានិងគាំទ្រយ៉ាងច្រើនសន្ធឹកសន្ធាប់ពីសំណាក់មហាជនជាច្រើនជាជាស្ដែងផងដែរនោះចាក្រោយពេលកន្លងទៅជាច្រើនចាជាច្រើនឆ្នាំចាដែលរស់នៅជាមួយគ្រួសាររៀងរៀងខ្លួនជាស្រាប់តែកាលពីពេលថ្មីថ្មីនេះសិល្បករជើងចាស់ជាច្រើនចារួមចាជាច្រើនជួបជុំគ្នាដូចជាលោកទេប្រិនដារ៉ូចាលោកហមឈរ៉ាចាលោកយុត្រាឆានីចាលោកកុងសុភីនិងលោកចាសវណ្ណមុនីចានៅក្នុងនោះតើបតែបានត្រឡប់មកពីបរទេសចាបរទេសចាលេងស្រុកខ្មែរម្ដងចានៅតែសង្ហានិងស្និទ្ធស្នាលគ្នាខ្លាំងណាស់ចាធ្វើឲ្យអ្នកគាំទ្រចារំភើបចិត្តជាខ្លាំងចាចាតបតខ្លឹមសារព័ត៌មានខ្លីនេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា